លំពេងរបស់មនុស្សទៅរំលាយអត្តឃ្មុំពេលដែលយើងបរិភោគចូលទៅទេណាលំពេងហ្នឹងគឺវាឲ្យសញ្ញាពីទឹកឃ្មុំមកវាថាជាស្ករដែលយើងបរិភោគទៅនោះមិនបាច់ត្រូវការរំលាយទៀតទេបាទនឹងអាហ្នឹងសារៈសំខាន់នៃទឹកឃ្មុំឆៅអញ្ចឹងបងប្អូនខ្លះខមមិននៅក្នុងវីដេអូខ្ញុំថាតាហូបទឹកឃ្មុំច្រើនទៅឡើងទៀតស្ករឡើងខ្លាញ់រ៉ូបេដូបាទបងប្អូនស្ដាប់ឲ្យទាន់ណាបងប្អូនត្រូវសិក្សាបើសិនជាបងប្អូនខ្វះប្រភពឯកសារបងប្អូនអាចចូលទៅអ៊ីនធឺណិតបងប្អូនវាយទៅទឹកឃ្មុំឆៅទៅបងប្អូនឃើញបាទបកប្រែមកយកមើលមកបាទឥឡូវងាយស្រួលណាស់ថ្ងៃតែបងប្អូនមានទូរស័ព្ទល្អបងប្អូនអាចបកប្រែបានណាហើយមើលខ្លួនឯងទៅបាទហើយដូចតែខ្ញុំនិយាយទៅพูดបាទអញ្ចឹងទឹកឃ្មុំឆៅនេះគឺវាមានសារៈសំខាន់សម្រាប់សុខភាពណាស់បាទណាវាអត់មានឡើងជាស្ករអីទេបាទអញ្ចឹងបងប្អូនកុំថាអត់ទេទឹកឃ្មុំនេះថ្លៃទឹកឃ្មុំនេះធូរថ្លៃតែគេអត់ធូរថ្លៃទេព្រោះទឹកឃ្មុំដូចគ្នាបាទនឹងប្រយ័ត្នដល់ពេលប្រើទៅបងប្អូនប្រើទៅមានបញ្ហាសុខភាពអាហ្នឹងគឺជាការទទួលខុសត្រូវរបស់បងប្អូនទេណាកុំចោទខាងមានតែអត្តឃ្មុំដូចតែគ្នាអញ្ចឹងឯងចុងចាស់ចាស់និយាយពីដើមមកខុសហើយបាទចាស់ពីដើមគាត់សរសារឡើងទឹកឃ្មុំមកស្លាបព្រាគាត់អាយុដល់90 100គាត់អត់មានបញ្ហាសុខភាពផងណាហើយយើងប្រើទឹកឃ្មុំតែត្រឹមមួយឆ្នាំពីរឆ្នាំចាប់ដើមមានបញ្ហាសុខភាពអញ្ចឹងយើងត្រូវនឹកវិញថាវាមូលហេតុអីមែនទេនៅពេលដែលយើងប្រើផលិតផលមួយខុសយើងថាផលិតផលហ្នឹងវាដូចតែគ្នាបាទអញ្ចឹងវាអាចយុត្តិធម៌សម្រាប់អ្នកប្រកបមុខរបរនៅក្នុងស្រុកខ្មែរដែលខំប្រឹង